Oh Tom, what are you doing here? Oh Tom, what are you doing here? Bạnមានន័យថា Oh Tom តើឯងកំពុងធ្វើអ្វីនៅទីនេះតើ Oh Tom តើឯងកំពុងធ្វើអ្វីនៅទីនេះបាទ I haven't seen you for a while. I haven't seen you for a while. How have you been? How have you been? បាទមានន័យថាខ្ញុំអត់បានឃើញឯងមួយរយៈហើយបាទខ្ញុំអត់បានឃើញឯងមួយរយៈហើយតើឯងសុខសប្បាយជាទេបាទមូលហេតុដែលយើងប្រើពាក្យថា how have you been មិនមែន how are you ទេណាបើដោយសារតែhow have you been គេចង់សួរនៅក្នុងអំឡុងពេលដែលគាត់ខានជួបគ្នាហ្នឹងណាបាទតើសុខទុក្ខយ៉ាងណាដែរបាទអញ្ចឹងអូខេអញ្ចឹងមើលថម Oh Ben I am glad to see you too បាទ Oh Ben I am glad to see you too and I've been good បាទOh Ben ខ្ញុំពិតជារំភើបណាស់ដែលបានជួបឯងដូចគ្នាបាទខ្ញុំសុខសប្បាយជាទេមកដល់ឥឡូវហ្នឹងអូខេបាទ Have you had breakfast yet? Have you had breakfast yet? បាទគាត់សួរថាតើឯងញ៉ាំអាហារពេលព្រឹកហើយឬនៅបាទអញ្ចឹងគាត់ឆ្លើយថម Yes I already have. Yes I already have. I have a sandwich. I had a sandwich បាទខ្ញុំញ៉ាំហើយគឺខ្ញុំញ៉ាំសាំងវិចណាបាទអូខេអញ្ចឹងបែនគាត់បន្តទៀត By the way where are you living right now By the way where are you living right now បាទអញ្ចឹងមានន័យថាអូនិយាយអញ្ចឹងបាទ by the way ហ្នឹងប្រើថានិយាយអញ្ចឹងតើឥឡូវឯងកំពុងរស់នៅឯណាបាទ Because I don't see you in Battambang anymore Because I don't see you in Battambang anymore បាទដោយសារតែឬក៏ពីព្រោះយើងលែងឃើញឯងឬក៏អត់ឃើញឯងនៅក្នុងខេត្តបាត់ដំបងទេបាទអញ្ចឹងបែនក៏ឆ្លើយថាTomក៏ឆ្លើយថា I am living in Siem Reap I am living in Siem Reap with my family I am living in Siem Reap with my family បាទប្រែថាខ្ញុំកំពុងតែរស់នៅសៀមរាបជាមួយនឹងគ្រួសាររបស់ខ្ញុំអញ្ចឹងណាបាទអញ្ចឹងគាត់បាទបែនគាត់សួរម្ដង What do you do here What do you do here បាទប្រែថាតើឯងធ្វើការងារអីគេបាទ What do you do ហ្នឹងគឺសំដៅទៅលើការងារតើឯងធ្វើការងារអីគេនៅទីនេះបាទអញ្ចឹងថមគាត់ឆ្លើយថាI am a tour guide here I am a tour guide here បាទប្រែថាខ្ញុំគឺជាជាអ្នកគេថាបាទមគ្គុទ្ទេសក៍ទេសចរនៅទីនេះបាទមគ្គុទ្ទេសក៍ទេសចរណាបាទ How are your parents How are your parents and what do they do here How are your parents and what do they do here បាទតើឪពុកម្ដាយរបស់ឯងសុខទុក្ខយ៉ាងណាដែរបាទ How are your parents បាទតើពួកគាត់ធ្វើអ្វីនៅទីនេះបាទការងារសំដៅទៅលើការងារ What do you do ណាឬក៏ What do they do តើពួកគាត់ធ្វើអ្វីនៅទីនេះបាទអញ្ចឹងមនុស្សគាត់ឆ្លើយម្ដង
They are fine They are fine បាទពួកគាត់សុខសប្បាយទេ My dad teaches English at a school My dad teaches English at a school បាទប្រែថាពុករបស់ខ្ញុំឬក៏ប៉ារបស់ខ្ញុំគាត់បង្រៀនភាសាអង់គ្លេសនៅសាលាមួយបាទ My mom is a receptionist at a hospital My mom is a receptionist at a hospital បើយើងអានឲ្យកន្លែង receptionist យើងអានឲ្យលឿនតិច My mom is a receptionist at a hospital ម្ដាយរបស់ខ្ញុំគាត់គឺជាអ្នកទទួលគេហៅថា receptionist គឺជាអ្នកទទួលភ្ញៀវនៅក្នុងមន្ទីរពេទ្យមួយកន្លែងបាទ What about your brother and sister What about your brothers and sister បាទប្រែថាចុះបងប្អូនប្រុសនិងបងប្អូនស្រីរបស់ឯងវិញគាត់ធ្វើអីដែរអញ្ចឹងណា Okay My brother works at a company My brother works at a company He is an administratorបាទ He is an administrator បាទប្រែថាបងប្រុសរបស់ខ្ញុំបងប្រុសក៏បានឬក៏ប្អូនប្រុសក៏បានឡើយហ្នឹងគេអត់បញ្ជាក់ទេ works at a company ធ្វើការនៅក្នុងក្រុមហ៊ុនមួយគាត់គឺជាអ្នករដ្ឋបាលបាទ he is an administrator ប្រែថាគាត់គឺជាអ្នករដ្ឋបាលបាទអញ្ចឹងតទៀត and my sister is still in university and my sister is still in university បាទប្រែថាបងឬក៏ប្អូនស្រីរបស់ខ្ញុំគឺគាត់នៅរៀននៅក្នុងសាកលវិទ្យាល័យឬក៏មហាវិទ្យាល័យនៅឡើយទេអញ្ចឹងណាបាទ Okay How about you What are you doing here Okay How about you What are you doing here បាទចុះឯងវិញ How about you នឹងចុះឯងវិញតើឯងកំពុងធ្វើអ្វីនៅទីនេះ Okay I am on vacation here with my family I am on vacation here with my family បាទប្រែថាខ្ញុំគឺកំពុងតែឈប់សម្រាក on vacation មានន័យថាឈប់សម្រាកឬក៏វិស្សមកាលណាបាទនៅទីនេះជាមួយគ្រួសាររបស់ខ្ញុំបាទ Okay Why aren't your sibling with you បាទ Why aren't your siblings with you បាទហេតុអីបានអត់ឃើញបងប្អូនរបស់ឯងហ្នឹងនៅជាមួយគ្នាអញ្ចឹងបាទ Why ហេតុអ្វីបានជាបងប្អូនរបស់ឯងអត់មកជាមួយគ្នាចង់និយាយអញ្ចឹងណា Okay They are busy with their work They are busy with their work បាទប្រែថាពួកគេគឺកំពុងតែជាប់រវល់ការងាររបស់ពួកគេបាទប្រែថាពួកគេគឺជាប់រវល់ជាមួយនឹងការងាររបស់ពួកគេ And how long have you been here And how long have you been here បាទគេសួរថាតើឯងនៅទីនេះអស់រយៈពេលប៉ុណ្ណាហើយបាទ how long ហ្នឹងគឺចង់សួររយៈពេលប៉ុណ្ណាអញ្ចឹង how long have you been here តើឯងមកដល់ទីនេះអស់រយៈពេលប៉ុណ្ណាហើយហ្នឹងបាទ I have been here for 2 days already I have been here for 2 days already បាទមានន័យថាខ្ញុំបានមកដល់ទីនេះ2ថ្ងៃរួចហើយបាទខ្ញុំបានមកដល់ពីនេះ2ថ្ងៃរួចហើយបាទ
and when are you going to leave and when are you going to leave បាទគាត់សួរថាហើយពេលណាបើ when ពេលណា are you going to leave បាទ are you going កន្លែងនេះគឺជាសួរអំពីអនាគតបាទចង់ដឹងថាតើឯងនឹងអញ្ចឹងយើងប្រើពាក្យថានឹងតើឯងនឹងចេញទៅឬក៏ចាក់ចេញនៅពេលណាចង់និយាយថាចេញពីសៀមរាបហ្នឹងណាបាទ going ហ្នឹងគឺគេអត់បកប្រែទេគឺប្រើពាក្យប្រើយើងប្រែថានឹងណាអូខេ I am planning to leave in the next 2 days I am planning to live in the next 2 days បាទប្រែថាខ្ញុំក្រងបាទប្រែទៅខ្ញុំក្រងនឹងបាទ I am planning បាទខ្ញុំកំពុងតែក្រងនឹងចាក់ចេញនៅក្នុងពេល2ថ្ងៃ next 2 day មាន2ថ្ងៃបន្ទាប់ទៀតណា Anyway I think I have to go right now Anyway I think I have to go right now ប្រែថា anyway អញ្ចឹងនិយាយអញ្ចឹងណាប្រែថានិយាយអញ្ចឹងខ្ញុំគិតថាខ្ញុំត្រូវតែទៅហើយ have to នឹងប្រែថាត្រូវតែទៅឥឡូវនឹងហើយបាទ Because my parents are waiting for the food that I just bought because my parents are waiting for the food that I just bought ពីព្រោះបាទពីព្រោះឬក៏ដោយសារតែប៉ាម៉ាក់របស់ខ្ញុំគាត់កំពុងតែចាំបាទ are waiting for បាទប្រកំពុងតែចាំកំពុងតែចាំម្ហូបឬក៏បាទអាហារដែលខ្ញុំទៅតែបានទិញបាទ bought ហ្នឹងប្រែថាបានទិញអញ្ចឹងយើងប្រើពាក្យថា bought យើងអត់ប្រើពាក្យ buy ទេបាទ bought បានទិញបើ buy មានន័យថាទិញអញ្ចឹងវាទិញវាអត់ត្រូវកាលនេះទេកាលវាគឺបានទិញណាអូខេអញ្ចឹងបន្តទៀតបាទ bye see you later បាទ bye see you later ប្រែថាបាទលាហើយអញ្ចឹងជួបគ្នានៅពេលក្រោយបាទ Bye have a good day Bye have a good day បាទប្រែថាលាហើយអញ្ចឹងសូមសំណាងល្អបាទ have a good day have a nice day បាទគឺប្រែថាសំណាងល្អដូចតែគ្នាទេបាទអរគុណ